Okay ស្ដីដល់ទាំងអស់គ្នា vlog ថ្មីទៀតហើយ vlog ថ្មីចេញទៅកំពត birthday ខ្លួនឯងហ្នឹងណាចឹង vlog ថ្មីចេញទៅកំពតទាំងអស់គ្នាកំពតកែប See you guys ចាំទៅដល់នោះចាំយើងជួបគ្នាចឹងណាព្រោះអីឥឡូវយើងនៅពេញឡើយតំបានចេញមិញងើបតាំងម៉ោង10កន្លះឥឡូវម៉ោង2:10ហើយតំបានចេញនេះទៅតាមផ្លូវឡើយនៅទូកោកឡើយហ្នឹងអើយចុកឡើយចាំជួបគ្នានៅកំពតហ្មងអីចឹង See you guys. វាអ្នកទាំងអស់គ្នាឥឡូវម៉ោង1ជាង7ឥឡូវមកឲ្យធូបសិននេះមកដល់លោកយាយម៉ៅឥឡូវយើងចូលអុជធូបមកផ្លែតោះអុជធូបមួយអូនេះគេសែនជ្រូកហ៎ Okay ណាទាំងអស់គ្នាអើយកប់មកឥឡូវមកដល់ខេបឥឡូវមកដល់កន្លែងដេក Yellow Sun ខ្ញុំមិនដឹងថាមានបន្ទប់អត់ទេព្រោះខ្ញុំអត់មានបាន booking អត់បានអីទាំងអស់ហ្មងនិយាយទៅនៅណាក៏មានដែរ Yellow Sun ហ្នឹងអឺអូបន្ទប់គេតំណងអឺជុំមើលនៅក្នុង Google Map អត់សូវតំណងមកដល់ក្រៅកប់សេរីហ្មងអឺអូមក fresh មក resort ឥឡូវសួរបន្ទប់គេសិនព្រោះអីខ្លាចព្រោះអីគេភ្ញៀវមកលេងច្រើនណាអញ្ចឹងយើងខ្លាចពេញខ្លាចអីអញ្ចឹងណាអញ្ចឹងឥឡូវយើងមកសួរបន្ទប់គេសិនបើមានដេកហ្នឹងហើយអែម Hello បងនៅបន្ទប់អត់បងនៅអែមកន្លែងមិនដែរបង តម្លៃគ្រែមួយយើងមានតម្លៃ16បងតម្លៃ16 20 25 អឺខែមួយហ្នឹង16 ចា សិនជាក់ហ្មង សិនជាក់ នឹងទឹកក្តៅទឹកជាក់ដែរបងណា okay អញ្ចឹងយកខែមួយមួយ ចូលទៅខាងខាង អងគ្នាមក view សូមហើយអឺ enjoy birthday ប្រហែលយើងនឹងនេះ fresh កប់ អត់យកទៅកុំសាក់មក អត់ដែរអត់ដែរដេកនៅកែបទេខ្ញុំដេកតែនៅកពតទេមករហូតកែបគ្រាន់តែមកលេងមកលេងឈៀឈៀហើយទៅវិញហើយអញ្ចឹងនេះ កប់ ដូរបរិយាកាសដេកនៅកែបម្ដងអឺជុំតែខ្ញុំចង់និយាយថានៅនេះអែមមែនណាដូចសៀមរាបចឹងនេះបើអត់ប្រាប់ថានៅកែបថានៅសៀមរាបនេះមកផ្ទះ ឥឡូវនេះដេកនៅកំពង់សោមមក អឺអត់ទេពងសោម resort ធម្មតាតែនេះអែមដូចសៀមរាបចឹងមើលផ្ទះម៉ូតគេគេមានឃើញម៉ូតដែរ ចុះ ហើយមានកញ្ចុះលើប៉មនោះទៀតឡយហើយយប់ឡើងយើងអង្គុយឈៀលនេះមកមិន fresh ហើយអីទៀតអឺកប់ហើយយើងមក check in ហើយសិនយកបន្ទប់ហើយហើយយើងជិះទៅលេងនៅកពតជិះដល់លេងកពតអង្គុយឈៀលនៅកពតងាយឡើងមកយើងមកអង្គុយលេងនេះវិញដូចម៉ោង5:76អីចឹងមកមើលអង្គុយមើល sunset ដឹងមាន sunset អត់ទេព្រោះមេឃទៅតុំយេរៀតតែសង្ឃឹមថាងាយនឹង fresh ចុះ Yes sir ឥឡូវម៉ោង4ជាងហើយហើយយើងកំពុងអឺទៅឈៀលហៅទៅឈៀលមកសមុទ្របន្តិចហៅទិញមឹកទិញគេញ៉ាំអញ្ចឹងណាហើយយប់យ៉ាងយើងមកអង្គុយលេងទេផាយទៅកពតផាយទៅស្អែកដឹងស្អែកយើង check out ទិញហើយយើងទៅអង្គុយលេងកពតដល់ល្ងាចបើយើងឡើងទៅភ្នំពេញតែឥឡូវយើងហើយយើងទៅ relax លេងនៅកែបសិនអូប្រតិទញ៉ាស្អាតដល់លិចស្អាតអីចឹង។ ឥឡូវនេះយើងកំពុងតែជិះតាមផ្លូវទៅឆ្នេរអង្គោព្រោះថាដំបូងថាទៅកពតតែជិលព្រោះគង់មកមើល sunset នេះដែរអញ្ចឹងនៅដើរលេងញ៉ាំអីតាមមាត់ឆ្នេរនេះទៅហើយស្អែកចាំយើងទៅលេងនៅកពតវិញឥឡូវពងជិះទៅឆ្នេរអង្គោតាមផ្លូវអូយ fresh កប់អើយ fresh ហាចាំទៅដល់ឆ្នេរអង្គោចាំថតឲ្យអ្នកនរគ្នាមើលទៀត ឥឡូវយើងមកដល់ឆ្នេរអង្គោហើយ yes sir អើយមើលមកសម្បត្តិអីយ៉ាងណាកប់សេរីមកតែអញ្ចឹងនេះផ្លូវទៅអូយឆ្នេរកោងកាងអញ្ចឹងអញ្ចឹងណាចង់និយាយអញ្ចឹងណាប្រកបចុយយ៉ាមើល view អើយអូយនិយាយចឹងជីមកភ្លៀងមែនតែភ្លៀងនៅកពតទេកែបើភ្លៀងទេចង់និយាយយ៉ាងមើលមើលថា sunset មិនដែរថ្ងៃហ្នឹងបាទមកអីមកមួយថ្ងៃភ្លៀងអត់មាន sunset ចោលបាត់អើយថ្ងៃនេះថ្ងៃ birthday អញ្ចឹងដឹងព្រះអាទិត្យអំណោយផលហ្នឹងណាចាំមើលមើលងាយនឹងលិចស្អាតអត់ចាំមើលអស់គ្នាចា I would never fall in love again until I found her. យើងទាំងអស់គ្នាឥឡូវមកដល់ឆ្នេរកោណាម៉ែនេះ fresh មកថងប្រអីទៅ Ai năm nay ấy? លុយច្រើនហ្មង Ai đây? ជិះមកតាមផ្លូវមិញសំនឹក Đúng không? Ơi, năm nay អូណែសំខាន់មកឆឹងទៅរកមើលមកអាំងអីញ៉ាំ4 10ចកាក់លេងសិនអូឡានឡានអេដើរកណ្ដាលខ្នល់មើលស៊ី ដឹងតា bro ថៃហ្នឹងចង់សាក់កម្លាំងឡានមែន សាក់ដែរហ្នឹងយកលុយចាយ អឺកប់សេរីយោសដើមដូងមកនេះដើមដូងស្រឡាញ់ត្រង់មានដើមដូងហ្នឹងអូនេះមឹកអាំងអូយមឹកអាំងនេះបងមឹកអាំងអង្គុយនេះហ្មងអូម៉ែមកមេកប់សេរីនៅកែបខាងនោះអាកៃប៉យកែបខ្ញុំថាមកពូដើរចូលទៅកន្លងទទួលគាត់ដើរទៅស៊ីហើយមកដឹងស្អីនេះវាបក់តាមទឹកមកដល់ហ្នឹងអីដឹងលេងមួយសម្រាប់មួយអីហើយមកអូឆ្នេរនេះទៅប៉ុស្អាតខ្សាច់តុនអែមហ្នឹងខ្សែឡងម៉ត់មកនិយាយទៅមើលមកជួងស្អាតតោះតែមានអាស្អីគេខ្មៅខ្មៅក្នុងពេញហ្នឹងអែមមកសំខាន់មនុស្សមកច្រើនទៀតនេះមិញយើងកំងមឹក10ចកាអេតែកន្លែងនេះគេឲ្យអង្គុយហ្ងតកន្លែងលក់មីឆាអីតាមមើលបោះខាងមីឆាអីដល់យើងមកទិញមឹកញ៉ាំលេងលេងហើយយើងជិះទៅអង្គុយនៅខាងកែបវិញព្រោះនៅនេះមើលតម្រង់លិចមកដល់បាំងភ្នំហ្នឹងព្រោះវានៅកណ្ដាលភ្នំនៅក្រោមហ្នឹងអញ្ចឹងវាអត់ស្លាស់ហើយចាំយើងទៅមើលនៅខាងកែបវិញឥឡូវយើងក៏មកទិញមឹកញ៉ាំលេងលេងសិនបានអេអរនេះអ្នកនឹងពេញស្មាននេះមកម៉ានេះនៅកពតនៅកពតនៅឆ្នេរកោស្មាននេះម៉ោង5កន្លះណាហើយឈរចាំមឹកអាំងអីចឹងណាញ៉ាំមឹកអាំងអីនោះញ៉ាំអីគេមឹកអាំងនៅសារតាប់គោមែនយ៉ាងនេះថាឆ្នេរចឹងណាមានដើមដូងណែដើមដូងអីចឹងណាបែបលោបាត់ចិត្តអីចឹងណាយើងទិញអីហើយយើងទៅអង្គុយខាងមុខវិញព្រោះអង្គុយនេះមនុស្សច្រើនណាយើងអង្គុយខាងមុខអាតាមផ្លូវយើងជិះមកមិញណាទៅអង្គុយឈានោះវិញចាំយកមឹកសិនចឹងណាមឹកបានឡើយចឹងណាយេរទាំងអស់គ្នា ចោល យើងទិញមឹកហើយណាយើងយកមឹកមកអង្គុយញ៉ាំឈាលេងអីចឹងណាឥឡូវបែរទៅបាំងបាត់បាំងពពកពពកម៉ាកគេសង្ស័យនៅកពតភ្លៀងខ្លាំងណាស់អឺអែមកមិនភ្លៀងបើជីបាក់គីអែមរយមិនភ្លៀងកប់ស្រីអូចង់និយាយថា fresh កដាក់មឹកមួយមក។ ខ្ញុំវិញញ៉ាំអីគេស្មានហ្នឹងនេះគេញ៉ាំមឹក Nancy can't understand. One thing Nancy can't understand. What make them a talk about me ambition? So what make them a talk about me ambition? Come and say some of them a ask me where me get it from. Just some of them a ask me where me get it from. I told them no no it's from creation. I told them no no it's from creation. Bam bam hey yo, what a bam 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 dilang bam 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 bam. Lyrics when you hear them, you sound like crispy biscuits. You come in at the place and me say well slick. Bam bam, hey yo, ta wa ta bam bam, bam bam dilang, bam bam, bam bam dilang, bam bam, hey yo, ta wa ta bam bam, hey yo, say wa ta bam bam. That's some of them a say you a come and shut them plan. I told them no no me a want business woman sister. យើងដល់ទាំងអស់គ្នាឥឡូវមកដល់កែបវិញហើយឥឡូវឡើងមកអង្គុយនៅ pub នៅបារគេកន្លែង resort គេព្រោះខ្ញុំធ្លាប់មកអង្គុយផឹកអីលេងអាហ្នឹងគេទៅ fresh ហ្មងហើយអង្គុយមើលមាត់ឆ្នេរក្រោយខ្នងយើងចេញមកហើយមានអាងទឹកមានភូមានអីនិយាយទៅឡូយណាខ្ញុំទៅឆែកនេះឃើញណែណាឲ្យមើលរឿងជួផ្ទះវាតិចបណ្ដោយនេះគេនេះមានអាងទឹកមានអីហើយមើលឃើញសមុទ្រគេអូយមើល view មកឆ្នេរកែបជីទូកជីទឹកអីលេងឥឡូវអើងទៅអង្គុយលេងនោះហើយយើងមកអង្គុយមានអ្នកពីរអ្នកហ្នឹងហើយកំងអីនេះសិនទៅមុខកតុបគេជាប់បាជាប់អីហ្នឹងអាដាទៅកំងអីផឹកមកទៅបាទឥឡូវត្រឹងយើងមកដល់ហើយអត់ដឹងស្អីទេចេះហៅគេ recommend hotel ហើយយើងអង្គុយមកឆ្នេរអញ្ចឹងណាគេថា fresh ចង់នេះចឹងឥឡូវយើងអង្គុយ relax លេងជាមួយនឹងធម្មជាតិ Sister Nancy, she a one in a 3 million. So bam bam, say what a bam bam, bam bam dilang, bam bam, bam bam dilang, bam bam. Hey, say go, Sister Nancy, make you go. I tell yourself you go, Sister Nancy, make you go. I know it from me head straight down to my toe. I teach her down, Sister Nancy on the go. And some of them a ask her, Sister Nancy, make your bad so. Long down the list, Sister Nancy, make your bad so. He bam bam, what a bam bam. He bam bam dilang, bam bam. He bam bam dilang, bam bam. What a bam bam. Hey, yo, tell me say what a bam bam. This woman, I never trouble no one. I'm a lady, I'm not a man. MC is my ambition. I come be nice of Jamaican. So bam bam, say what a bam bam, bam bam dilang, bam bam, bam bam dilang, bam bam. Hey, tell me say one thing, Nancy can't understand. OK អ្នកនរគ្នាឥឡូវយប់ម៉ោង7 8ហើយយើងមកញ៉ាំបាយញ៉ាំអីសិនព្រោះនៅកន្លែងយើងដេកហ្នឹងគេឲ្យយកបាយចូលឯងឲ្យយកម្ហូបអីទាំងអស់អញ្ចឹងយើងមានញ៉ាំអីក្រៅកន្លែងគេក៏មានអីញ៉ាំដែរចង់ញ៉ាំមកកន្លែងគេក៏បានតែខ្ញុំចង់ញ៉ាំទៅទៅបានលឺសលេងទៅកលោកអីច្រាំងណាលឺសលេងឯងលឺឯងមើលឃើញទៅលឺសលេងឯងហើយយើងដាក់ក្តាមឆាមកបាយឆាក្តាមមក។ អូតែប៉ុណ្ណឹងមក sweet កប់អូខ្ជូតមកអញ្ចឹងឥឡូវយើងញ៉ាំបាយហើយហើយយើងចេញទៅកន្លែងដេកវិញព្រោះយ៉ាងនោះមានតាបយ៉ាមានអីយើងអង្គុយបុកបយ៉ាឈៀលេងអីចឹងណាឥឡូវញ៉ាំអីសិន So bam bam, say what time bam bam, bam bam dilam, bam bam, bam bam dilam, bam bam. Hey, say go, sister Nancy, make you go. I kill yourself, you go, sister Nancy, make you go. I know it from me head straight down to my toe. I teach her down, sister Nancy on the go. And some of them a ask her, sister Nancy, make you bad so. Long down the list, sister Nancy, make you bad so. He bam bam, what a bam bam. He bam bam dilam, bam bam. He bam bam dilam, bam bam. What a bam bam. Hey, tell me say what a bam. Okay ស្ដីអ្នកទាំងអស់គ្នាព្រឹកថ្ងៃទី2ឥឡូវយើងរើអវ៉ាន់ចេញទៅវិញហើយយើងទៅកពោតអឺម៉ោង10ជិតមិន10អត់ហើយនេះ10ជិតមិន10ហើយតើឲ្យលុយថ្លៃទ្រិងគេយកមិញសិនអូញាក់សាច់យប់មិញនិយាយវាថាអូ fresh ក៏និយាយលេងមួយម្ចាស់ resort ក៏និយាយលេងមួយគាត់ដល់ម៉ោង11 12ដែរយល់មិញអើយ fresh កប់ចេញទៅវិញកាយលើឲ្យលុយគាត់មួយសិនព្រោះយើងមិនតាមបានគិតលុយស្រាឲ្យគាត់ចាំលេខនេះ sorry ហើយបងម្ចាស់ resort ថាឲ្យខ្ញុំនឹងជិះលេងនៅក្រោយផ្លូវ resort គាត់ទៅគាត់ថាស្អាតខ្លាំងណាស់មែនមើលអូកប់អូលយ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 អូលយលយលយមែនផ្លូវកប់អូតាមពិតទៅអាដើមកងោកនេះស្អាតណាស់មើលពេលដែលខែវាឡើងពេញផ្កាមកញាក់សាច់ហ្មងមើលមកលយហ្មងលយជាងដើមសាកូរ៉ាទេនិយាយបែរនេះដើមគេហៅសាកូរ៉ាស្រុកខ្មែរណាមើលអូយ color ពេញផ្លូវហ្មងចឹងធម្មជាតិបៃតងវាលាយមួយពណ៌ក្រហមលាយមក អត់ច្បាស់ ស្អាតស្អាតកប់ស្អាតកប់ តែវាអត់ច្បាស់ អូយ fresh ឥឡូវយើងចេញទៅកពតយើងទៅរកអីញ៉ាំនៅកពតហើយបងបងហើយគាត់មកកពតគាត់មកលេងកពតអញ្ចឹងយើងត្រូវបកទៅកពតវិញត្រូវទៅលេងមួយគាត់វិញល្ងាចបានយើងចេញទៅភ្នំពេញយប់អីយប់មកដល់ភ្នំពេញ style ពួកខ្ញុំដើរតែអញ្ចឹងទេចេញទៅល្ងាចដល់យប់ម៉ោង8 9នេះបានទៅដល់ភ្នំពេញព្រោះខ្ញុំដើរខ្ញុំអត់ប្រញាប់ទេយល់អត់អូម៉ាយអូអូនោះគាត់ថាបត់ឡើងលើ ទៅលើវិញ គេថាបត់ឡើងលើណាអរគ្នាយើងមកដល់ហើយកាហ្វេលើភ្នំចុះឡានឥឡូវជីចូលបានហ៎ព្រោះលេឲ្យជីចូលដូចមុនទៀត អត់បានបងបងទូអញ្ចឹង អញ្ចឹង បាត់បាត់ កាលមុនជីបានឥឡូវឈប់ជីស្គរឥឡូវយើងដើរទៅលើផ្ញើឡាន5000ផ្ញើម៉ូតូដូចជា2000បើម៉ូតូប្រហែលជីចូលបានអូ fresh តាន់ស៊ីបាយហ្នឹងនេះក៏ទិញសិនទិញហើយជីទៅកពតយកត្រអីញ៉ាំនៅកពតវិញនៅកពតសម្បូររបស់ញ៉ាំនេះអត់សូវចាំទៅដល់កពតចាំជួបគ្នាឥឡូវយើងទៅផឹកកាហ្វេមួយសិន See you guys អូមកដល់អូហត់ Come on ឲ្យជីចូលឥឡូវលេឲ្យជីចូលទូចពេកហ៎អូយដើរហត់ហើយចង់ដើរចង់100ម៉ែត្រទៀត។ នេះហៅគេហៅកាហ្វេព្យាយាមបងយក iced latte ស្ករ50មួយ តែមួយ បាទ បងលីអធីអាទេខុសខ្សែបងគេស្នែមក8000បងប្អូនសុំផ្លឹង បាទបាទបាទ ទៅតាមមើលអើយទៅផ្សាយ អឺឡើងម៉ោងជិត2:10ហើយហើយអង្គុយលេងនៅលើភ្នំកាហ្វេ fresh អង្គុយមើលសមុទ្រអែមហើយស្ងប់ស្ងាត់ហ្មងនិយាយទៅឮតែសលេងរៃយំនេះ fresh មើល អាមេប៊ីតា នោះសមុទ្រនោះហើយភ្នំបូកូនោះអូ fresh ខ្លាំងឥឡូវយើងចេញទៅកពតហើយទៅរកអីញ៉ាំហ្នឹងតបានញ៉ាំបាយហ៎ទៅបាយញ៉ាំបាយផឹកពេល2:10បាយផឹកមក2:10អញ្ចឹងឥឡូវយើងទៅសិនហើយអើយ view ស្អាតណាស់ស្ដាយដែរមកមួយថ្ងៃអញ្ចឹងយើងក៏ឈាមផ្លែតយេដល់ទាំងអស់គ្នាមិញចេញពីញ៉ាំអីហើយញ៉ាំកាទៀវហើយខ្ជិលថតពេលញ៉ាំឥឡូវយើងមកដល់ High Thai កន្លែងចំឆ្កែកាលមកឈ្មោះ High Thai ឥឡូវប្រហែលគាត់ដូរឈ្មោះប្រហែលគាត់ដាក់ឈ្មោះអីផ្សេងណាលឺគេថាគាត់ដូរឈ្មោះអូសំខាន់នៅតែ fresh ដដែលមកលើកណាណា fresh ដែរអត់ស្លុបជិបពីជូណែរូបលយរូបលើអញ្ចឹងគាត់គូលយហ្នឹងយល់ទៅមើលអូឥណ្ឌារូបឌៀ Hello បងអូគាត់មកដល់ភ្លាមមេស្វាគមន៍មេស្វាគមន៍វូវូហើយពេញហ្នឹងបាទមេ Hello បងអូដល់អានេះកែងហ្នឹង Hello បងអាយ៉ាសើរួយសើអត់ទេបងស្គាល់មករហូតទេបងអើយឥឡូវ fresh កប់បាទបងមកមួយគ្នាបងអូឥឡូវគាត់ធ្វើនេះថ្មីទៀតនេះមានទូកមានអីទៀតខាងមកយូរឥឡូវ update សាហាវប្រហើយកាលមុនអានោះមានហើយខ្ញុំមកលមុនឃើញហើយតានេះគាត់តែធ្វើថ្មីមើលមានផ្លូវដើរទៅអង្គុយលេងខាងនោះបាននេះបានទៀតអែមកប់សេរីហ្មងនិយាយទៅអូងាត់ស្លុបឥឡូវ order drink ផឹកមួយសិន ហើយ Sup bro sup យ៉ាអ្នកនរគ្នាឥឡូវចេញទៅវិញហើយសារត្រូវឡើងបកគោអញ្ចឹងយើងប្រញាប់ឡើងបកគោមើលរមេឃចង់ភ្លៀងចឹងឡើងបកគោដល់ fresh យកបាទអញ្ចឹងឡើងបកគោហើយមកយើងចេញទៅវិញអូ fresh ហើយសត្វឆ្កែគេមិនឲ្យសកាច់កាច់ដាក់ចូលធុងមានកូនមានអីហ្នឹងពួកមានកូនមានអីគេឲ្យយកចេញក្រៅលេងគេខ្លាចប៉ះពាល់ដល់ភ្ញៀវដែរខៃវាខំខៃវាអីចឹងអូឥឡូវ let's go guys យើងចេញទៅបកគោអូដឹងលើបកគោដឹងអាប់ហើយព្រោះមើលមេឃតែប៉ុណ្ណេះដឹងអាប់ auto ហើយតើយើងជួបគ្នានៅបកគោ Hey, hey, hey. Yes, sir. Yeah. World of reggae music on ya. Eh. Keep me rocking with me daughter. Eh. Ah. World of reggae music on ya. Eh. Never left ya, never know, sir. Eh, ah. Now just be nice and hold your space. I won't entertain no more disgrace. Out in the street, they Call it murder when rhythm's passing out your head. The world of reggae music on ya, eh. Keep me rocking with me daughter, eh. World of reggae music on ya, eh. Lord, I thirsty, give me water, eh. World. Keep me, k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 eep me. Hey, hey, hey. Yes. Man showing how man feeling. Man singing goodness gracious, I 10,000 rhythms feeling. It makes the spider kiss the fly. World of reggae music on ya, yeah, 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 yeah. អូអ្នកគ្នាមើលអែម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 មិញខ្ញុំឃើញផ្លូវគេដើរមកស្មាកន្លែងមកដើរមើល view មកអីហ្នឹងឃើញមកដល់កន្លែងនេះផ្លូវព្រៃបាក់មួយព្រៃបាក់មួយហើយគេសើសម្រាមគេបោះចោលសម្រាមហ្នឹងឯណាគេស្មានថាផ្លូវគេមក relax អីនៅមកអាប់អូ When rhythms មួយមួយដើមព្រំ passing out your head. ហើយមកខាងក្រោយខ្ញុំអូអ្នកថាអូ relax Keep me rocking with me daughter. អូ fresh កប់ fresh កប់ធម្មជាតិពិតពិតអស់ហ្នឹងហើយ World of reggae music on ya. ទៀតឡើងទៅដល់កន្លែងលោកយាយម៉ៅឡើយអូមើលអាប់អាប់ពងហោះមក Never left ya, Ooh, ooh. never know អូ something. ពងហោះមកអូអ្នកសា អ្នកអត់គ្នាមកអាប់ Now just be nice and hold your space. ល្ងឹតមកល្ងឹតឆ្លងបើយ I won't entertain no more disgrace. Out in the street, they call it murder. ហាហើយវាយគ្នារហូតចឹងហ៎អញឃើញតែទៅហើយវាយគ្នាឥឡូវវាយគ្នាទេមែនហាពួកយកវាយគ្នាមែនហាយកវាយគ្នាមែនហាយកវាយគ្នាមែនហើយមេតំបន់មែនមកត្រេនកពោតស៊ីនមកណា ធ្វើចេញ 1គីឡូ20000 20000កប់នេះ3 3គីឡូ ខ្ញុំហំវាធ្វើចេញវាធ្វើហាត់ មើលអាណាល្អល្អនេះចង់ដឹងវាប៉ុន្មានគីឡូ1គីឡូ20000ស្រួលអានេះ4គីឡូកន្លះយក3គីឡូ4គីឡូប៉ុណ្ណោះបាទឥឡូវមកហូបមកដល់ហើយម៉ោង4ជាងមេឃចង់ភ្លៀងទៀតកូនបងមកកូន4ជាងញ៉ាំអីហើយបានទៅកន្លែងបងបងគាត់គូកណ្ដាលយំណាដេកនៅកពតដែរជំមើមកអែមបើប៉ុណ្ណាចាំញ៉ាំហើយចាំទៅជួបគាត់ចាំមើលមើលថាកន្លែងគាត់ស្អាតដល់ពូឃើញគាត់ថតឲ្យមើលមិញអែមស្អាតហ្មងឃើញរីសតគេវីឡាដាច់កប់ស្រីចឹងញ៉ាំអីហើយចាំជួបគ្នានៅ